ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំសូមធ្វើវីដេអូមួយពីការធ្វើដំណើរទៅមើលត្រាក់ទ័រដើម្បីឲ្យបងប្អូនទិញក្នុងតម្លៃធូរថ្លៃហើយនេះគឺខ្ញុំធ្វើដំណើរដំបូងគឺជាមួយនឹងឡានស្ទូចព្រោះឲ្យពួកម៉ាក់ខ្ញុំហ្នឹងវាទៅទិញគ្រឿងទេវតានិងគ្រឿងសំណង់នំពេញអញ្ចឹងខ្ញុំជិះឡានឆ្លួនខ្ញុំជិះឡានជាមួយវាសិនហើយបងប្អូនខ្ញុំហ្នឹងវាចាំខ្ញុំត្រឹមអង្គទៅសោមុនបន្តម្ល៉ារបស់ចូលទៅកុំមេងសិនទេកុំមេងនៅនេះនៅផ្សារអង្គសោមនេះហួសសាលារៀនតិចទេកន្លែងហ្នឹងឆ្ងាយណាស់នេះនៅអង្គសោមទេបងអូនមកចូលឆ្ងាយខ្លួនខ្លៃនេះស្នាដៃមកបន្តពីទៀវហើយបដូរឡានមកនេះគឺស្ពតមកខ្ញុំចៅយកពតលំដាក់អីឡូវនេះចេញពីភ្នំមួយចូលដល់ភ្នំមួយហើយតំបន់នេះស្ដាប់ភ្នំមកកំពង់ស្ពឺហើយបកគោវិញដល់នេះពេញតែផ្លូវនេះស្រុកស្រែចោលហ្មងស្ងាត់ឈឹងនេះតាទេហេនខេមរៈភូមិមិនមូលដ្ឋាននេះដល់ភ្នំអីនេះបងប្អូនស្ងាត់ឈឹងមកបានមកគ្រឿងមកគ្រឿងឲ្យបងប្អូនមើលហ្នឹងមិនស្រួលទេបងប្អូនហើយមើលគាត់ណាចាក់សាំងឡានអស់មកដងនេះKilometers. No, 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 no. Long is long. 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 Long is long.និយាយពួកតាជិះតមកបងនោះជិះអត់ណាដឹងពេលដល់សាក្រាំងជិះហើយយើងបត់ស្ដាំនឹងយើងចូលមកមើលមកគ្រឿងសិនអឺអាមេរិកាប្រាប់ថាមានមកគ្រឿងនឹងពងលវៃដី022អញ្ចឹងយើងមកខាតជិះយើងចូលមកមើលមើលតើត្រូវអត់ត្រាក់តនឹងឥឡូវយើងមើលគេវៃពីចងាយសិនយើងស្ដាប់សលេងស្ដាប់ពងវាសិនណាដើម្បីឲ្យបងប្អូនទាំងនោះខុស
បំណងងាររូខ្ញុំត្រួតពិនិត្យអស់ទាំងអស់ហ្នឹងអត់ឲ្យអតិថិជនអត់ឲ្យអ្នកគាំទ្រភ័យខ្ញុំគាត់នេះតែញូទៅប្រើហ្នឹងខកបំណងទេឥឡូវយើងមើលម្សិលស្ដាប់សំឡេងអីពីចង្អាយសិនណាចង់បែរចេះឆ្ងល់មើមកកន្លែងនេះគឺអត់ត្រូវទេអញ្ចឹងយើងក៏រកកន្លែងបាយទឹកសិននេះគឺខ្ញុំទិញទៀអាំងទិញបាយកញ្ចប់អីសិនណាដើម្បីយើងបន្តដំណើររបស់ព្រះព្រោះយើងចេញមកម៉ោង9កន្លះហើយចឹងវាហេវឡោនេះមក2 10កន្លះហេវចឹងយើងចូលមកខ្ចប់បាយសិនបើយើងចូលហូបបាយហាងហ្នឹងវាយូរចឹងស៊ូយើងខ្ចប់ចាំរកកន្លែងណាត្នៃយើងហូបម្នាក់ម៉ាត់ទៅដើម្បីយើងធ្វើដំណើរមកទៀតកុំឲ្យវាហេវអត្រមីនេះយើងមើលអត់ត្រូវទេខាងក្រាំងជែកហ្នឹងអាមុនពេលមកក៏ប្រាប់តម្លៃយើងផ្សេងដល់ពេលយើងមកដល់ក៏ប្រាប់តម្លៃផ្សេងយើងអត់មានចរចាយើងទៅតម្លៃនៅវាយណាទៀតគាត់ទៅមកចៃទឹកដីកំពុងស្គីអញ្ចឹងបងប្អូនគេទៅវាយដីគោហ្នឹងអើឡើងអស់បងយើងធ្វើការលាងទឹកសម្អាតដើម្បីឲ្យយើងមើលពីទឹកឆ្នាំនេះដល់ស្អាតប៉ុន្មានហើយប៉ុន្មានហើយយើងលាងយ៉ាងម៉េចវាមើលឃើញស្អាតនេះយើងបាញ់ទាំងកង់បាញ់នឹងទូវិញទូវានឹងស្អាតបងប្អូនអើយសុំ22នេះបាញ់មេកន្លែងបាញ់ទឹកឲ្យមកស្អាតហើយតម្លៃក៏រៀងធូរដែរនេះបាញ់ទឹកមកស្អាតហើយដាក់21ចរចានេះសុំ22បាញ់ទឹកមករៀងធូរដែរព្រោះអត់ដីអត់ដីខ្ជួរហើយអានេះប្រើបានដូចជា1000ម៉ោងជា1200ម៉ោងនេះនេះបងប្អូនហ្នឹងខ្ចីហ្មងត្រាក់តដីគោកវាស្អាតហ្មងមើលស្មានតោះកន្លែងណាបងប្អូនមើលខ្ញុំទៅប្រចាំងកន្លែងពងកន្លែងអីឲ្យបងប្អូនមើលពងក្រោយបងប្អូនឲ្យស្អាតណាស់លោកអើយបង
1000ម៉ោងទៅខ្វៃមើលអត់មានកន្លែងណាច្រាស់អត់មានកន្លែងណាអញ្ចឹងបានគេចូលចិត្តត្រាក់តទៅដីកំពង់ស្ពឺ2ស្អាតនេះមើលសាច់ឆ្នាំសាច់អីស្អាតអត្រាក់នេះក៏រុញតែដីឡានទេណាម្ចាស់គេស្អាតមកបាទឥឡូវវីដេអូយើងគឺចប់ត្រឹមនឹងហើយហើយជាសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់បើមានកំហុសខុសឆ្គងសូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងទាំងអស់ជួបគ្នាវីដេអូក្រោយ